រពអាយដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាជាទីរាប់អានថ្ងៃនេះមកសូមបកស្រាយរឿងមួយគេតែងតែឆ្ងល់សួរថាអាបខ្ញុំនេះអត់មានដៃផងហើយល្មិចបានកាន់របស់របរបានហើយខ្ញុំចង់ប្រាប់ថាអាបដែលអ្នកទាំងអស់គ្នាធ្លាប់ឃើញតាមកញ្ចក់ទូរទស្សន៍ស៊ីមាន់ស៊ីកង្កែបគឺមិនពិតទេតាមពិតទៅអាបក៏មានដៃដែរប៉ុន្តែគ្រាន់តែអ្នកទាំងអស់គ្នាមើលមិនឃើញ ចាបកស្រាយប៉ុណ្ណឹងសង្ឃឹមថាអាយដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបានយល់ជ្រាបហើយអូផ្លេចឲ្យឆឹង admin គាត់ផ្ញើរបស់មួយឲ្យអ្នកទាំងអស់គ្នាមើលហ៊ូគឺថា channel របស់ admin នេះក៏ទទួលបានប៊ូតុងផ្លាទីនអូច្រឡំប៊ូតុងប្រាក់នោះពីខាង YouTube និយាយទៅអាខ្ញុំរាល់ថ្ងៃនេះគុំតែបាន admin ហៅមកថតរឿងទេគុំអីនោះទៅធ្វើស្ដងបានហើយនិយាយទៅអាជួប admin ចៃដនដែរ admin នេះទៅស្ទូចត្រីហើយចៃដនអីឃើញខ្ញុំមកស៊ីកែបក៏ហៅមកថតរឿងទៅហើយមិនបាច់សួរទេថា admin ថ្ងៃណាបញ្ចេញមក admin ថាអត់ទាន់បញ្ចេញមកទេខ្លាចគេស្រឡាញ់អឹមអញ្ចឹងប៉ុណ្្នឹងឯណាអូភ្លេចប្រាប់មួយទៀត admin បានផ្ដាំមកថាវីដេអូនេះគឺភ្ជាប់ជាមួយនឹង Q&A អាចសួរអ្វីក៏បានដែរពី admin ឬក៏ហៅថាសំណួរចម្លើយតែសូមបញ្ជាក់ណាសំណួរណាឆ្លើយបានបានសំណួរណាឆ្លើយមិនបានគឺអត់អញ្ចឹងជួបគ្នាម្ដងទៀតនៅពេលក្រោយចា។